បាទសូមជម្រាបសួរលោកអ្នកបងប្អូនស្វាគមន៍មកកាន់ការធ្វើដំណើរបែបគ្រួសារទាំង5គ្រួសារបាទគ្រួសារទី1គឺគ្រួសារខ្ញុំតែម្ដងហើយគ្រួសារទី2គឺបងវណ្ណៈនិងឧស្សាគ្រួសារទី3ភិរៈហើយនិងស៊ីមីគ្រួសារទី4យូហើយនិងមករាគ្រួសារទី5គឺបងម៉ាថានិងបងវណ្ណាបាទដាក់បាឡានទៀតហើយនេះគឺជាទស្សនភាពសកម្មភាពដែលយើងចាំគ្នាពួកគាត់មកយកខ្ញុំនៅ K Mall ហើយយើងចាប់ផ្ដើមរៀបចំអីវ៉ាន់សំពីងសំពងកូនច្រើនផងអីផងញាត់ចូលទាំង4គ្រួសារចូលតាមបាឡាន Star Rig ហ្នឹងមកហើយក៏សូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភធំគឺ Trust Transportation បាទ Trust Transportation មានសេវាកម្មជាច្រើនសម្រាប់ដឹកភ្ញៀវទេសចរទៅគ្រប់24ខេត្តក្រុងតែម្ដងទាំងការងារផ្ទាល់ខ្លួននិងបេសកកម្មផងដែរបាទឥឡូវយើងចូលមកដល់ក្នុងរថយន្តយើងនិយាយគ្នាជជែកគ្នាលេងអូនបត់គេបានគ្នាជាមួយ Cameron គេជជែកគ្នាដឹងជជែកគ្នាពីអីគេខ្លះហ៎និយាយស្ដាប់ឲ្យគ្នាអត់បានទេប៉ុន្តែចំពោះ idol តូចយើងវិញគឺ idol តូចយើង Gabriel ដេកបាត់ហើយ Gabriel ដេកតាំងពីក្បាលប្រលប់ឥឡូវមកដល់ព្រលឹមហើយអត់ទាន់ខោកទៀតបាទគេងបានបាទគេងបានមែនតើ Gabriel ហើយក៏មិនព្រះអង្គយូរយើងក៏ឈប់ចូលអាហារពេលព្រឹកបាទបាយស៊ុបបាយសាច់ជ្រូកបាយមាន់ចៀនមាន់អីហ្នឹងបាទមិនពងណែនាំទេបាយមាន់ចៀនបាទក្រោយយើងបានបាយរួចហើយយើងចូលមកឡានវិញឥឡូវអូនកាព្រីយ៉ាភ្ញាក់ហើយគេពងលេងមួយប៉ាប៉ាគេសោចបាទទឹកភ្ញាក់ពីគេងស្រស់ស្រាយបាទងើបឡើងបានសំលេងណាបានសំលេងខ្លាំងហ្មងបាទហើយពពោះកំឡោះតូចនេះក៏មិនណយដែរសំលេងមុខឲ្យឡើងកជូតមុខដូចកូនជប៉ុនអញ្ចឹងបាទមុខគេឡើងកបឹបបាទគេយើងដល់កន្លែងញ៉ាំបាយហើយដល់កន្លែងញ៉ាំបាយតែយើងញ៉ាំបាយអូក្បាច់កាព្រីយ៉ាអូយកាព្រីយ៉ាជុំបាយលយតញ៉ាំបាយអរគុណមកមកពេលអែមពឹងជួយយកกระดาษសើកដាកូនមានកង្ហាមួយហេអូអានេះលយណែមានភ្នំគេលយណែនេះគេឈប់កន្លែងនេះគេនេះនេះណនេះអានេះក្រុមយើងឈប់នៅនេះហ្នឹងហើយក្រុមយើងឈប់នៅនេះអូនិយាយទៅឈប់នៅមុខដីគេហ្នឹងធំដែរណាធំមុងវើយហ្នឹងខាងក្នុងធំណាបន្ទាប់មកយើងកន្លែងហ្នឹងមានកញ្ចុះហើយយើងគេចុះដាក់កញ្ចុះបាទនេះម្ហូបយើងទិញពីផ្សារមកមានមាន់នេះចុងភៅនេះអ្នកអាំងភ្លាមភ្លាមនេះអាំងភ្លាមភ្លាមកាច់កមាន់អូនេះអ្នកកាច់កមាន់ភ្លាមភ្លាមហើយច្បាច់ក្រូចឆ្មាផ្លែផ្លែនោះកូនពូជនោះអូយមកកូនពូជកូនពូជពងអង្គុយចាំម៉ាមីហ្នឹងហើយនេះម៉ាមីពងដាក់ទឹកអកគោឲ្យអូនញ៉ាំញ៉ាំបោះណាអត់មានញ៉ាំនេះអូជាតិណាជាតិអត់មកណាលេមកណាអមួយអូមែនណាពោចាំមកដល់ហើយយើងត្រូវទិញសវត្តចូលអូខេចឹងយើងមកដល់ហើយគិតហ្វាមឥឡូវមកដល់ទិញសម្បត្តិចូលជាមួយម៉ាមីហ្នឹងវាដើរមកហើយតោះ Cameron, let's go. អូយ អូគេឲ្យអានលក្ខខណ្ឌខ្លួនអាននៅលើលើដល់អស់គ្នាទី1សម្បត្តិដែលទិញរួចមិនអាចដូរយកប្រាក់វិញបានឡើយ OK អត់? OK. ទី2ហាមយកអាវុធប្រើប្រាស់គ្រឿងញៀននិងប្រព្រឹត្តអំពើខុសច្បាប់ទី3ហាមយកធុងបាសចូលឬបង្កការរំខានដល់សត្វនិងភ្ញៀវផ្សេងទៀត។ បងថ្លៃចូលសិនបានយើងអាចចូលបានអញ្ចឹងសម្បត្តិម្នាក់តម្លៃប្រហែលដែរ? សម្បត្តិម្នាក់តម្លៃប៉ុន្មាន? ម្នាក់20000បង ម្នាក់20000ណោះ។ បាទ 20000ដុល្លារ គេ free ពេលតិចបងបានម្នាក់មួយកែវដែរ អូ ចាំបងរក្សាក្រដាសនេះទុក មានចាប់រង្វាន់ទទួលឡាន Ford អីហ៎បង? អត់ទេបង។ អត់តមានកំហុំមកនេះពេញហ្នឹង បាទឥឡូវគឺយើងរងចាំឈរតម្រង់ជួរទិញសំបុត្រតែយើងនឹងមើលកូនតា1 2 3វ៉េវ៉េវ៉េ1 2 3តាចុះតាវិញទៀតហើយ។ បាទនេះគឺជាទស្សនភាពដែលយើងលេងកូនចៀមអានេះគឺចៀមគេដាក់សម្រាប់យើងគេថតគេទៅចរគាត់ចូលទៅថតណាមានចៀមតូចមានចៀមធំមានចៀមពងអាពោះពោះមានកូនអានេះគេពងអាថតរូបណែអូយចៀមច្រើនណាស់បងកាមេរិនឲ្យកំពុងឲ្យចំណីសត្វចៀមមួយនេះចាអូននៅរៀអត់មានឲ្យចំណីទេមានឲ្យចំណីជាមអត់ហ៎មានកំពុងតែធ្វើដំណើរទៅមើលជាមខាងក្រោយនោះអូកន្លែងវោកជាមធំខ្ញុំដើរម្នាក់ឯងមើលចឹងបាទអូយ Metro Transportation ស្មៅនៅ Switzerland អូមើលជាងអូវ៉ាវសត្វជាងអូសត្វជ្រាមច្រើនណាស់សត្វជ្រាមច្រើនណាស់ Oh my God, yeah. Woo. បងមក Switzerland ណាបង Switzerland នេះអូច្រើនមកចាំថតវិញ នេះដាក់តាមនេះមកដាក់ចូលតាមនេះមកចូលបើចូលលេងឃើញដបងវាបាក់ចឹង Woo! Look at this. វ៉ាវភ្នំខាងក្រោយអូយកប់ណាស់តោះមកដាំមកដាំមកដល់ដាំមកមកដល់ Switzerland ហើយមកដល់ Switzerland ហើយអូ ចាក់ដៃមួយកូនចាក់ដៃមួយ yeah. មកមកមកចូលមកចូលមកបាទឥឡូវយើងគេយើងបានមកដល់ហើយបាទចាំនេះយើងបាទចូលតាមនេះតោះចូលមកចូលមកចូលមកអូឥឡូវ Cameron កំពុងដើរចូលហើយវ៉ាវ Cameron មើលជាមហើយអូមកជាមនោះមិនអត់មានរូមយ៉ាងគេកោ គេកោរំយកទេគេយកបងទៅហ្នឹងទៅហ្នឹង Cameron ប៉ាវាតិចតិចណាអត់អីទេ ដេញវាណា អូវាទៅបាត់ អីគាត់ថតបាយចេះទៅរកអីវាវាហោហៅអត់។ តោះដើរទៅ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 វ៉ាវហ្នឹងហើយ មើលកាមេរ៉ាសិន កាមេរ៉ាណា កាមេរ៉ាចេះមើលយើង បងវណ្ណៈបងណាដល់ថតរូបនេះបងវណ្ណៈថតរូបនេះនេះថតរូបកន្លែងភ្នំហ៎កាមេរ៉ាថតនេះថតមួយម៉ាក់ប៉ាថតដែរថតមួយ